សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលជុំតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបានតម្រង់ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីក្តៅក្តៅទាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងធីសវណ្ធានិងលោកហេងឡងចា៎ក្រោយពីអ្នកនាងធីសវណ្ធារៀបការរួចអ្នកនាងធីសវណ្ធាបានប្រមានលោកហេងឡងថានឹងដាក់ពាក្យប្តឹងបរិយាពេល24ម៉ោងលោកហេងឡងមិនអាចហៅនារីដែលខលទៅកាន់លោកហេងឡងបាននិយាយរាប់ថាធ្លាប់តែជាសង្សាររបស់ប្រពន្ធរបស់គាត់តែពេលនេះលោកហេងឡងបានចេញមកនាំនារីម្នាក់នោះមកហើយត្រូវពីនាំនារីម្នាក់នោះមកឡាយវីដេអូប្រាប់ដល់ធីសវណ្ធាក៏ដូចជាទស្សនិកជនក្រោយមកនេះអ្នកនាងធីសវណ្ធាបានរកឃើញចំណុច3ចំណុចដែលគាត់គិតថាជាខ្លាំងខ្លាយចា៎ដើម្បីទាក់ទងនឹងរឿងរ៉ាវនេះអត្តបទព័ត៌មាននេះមានចំណងជើងថាក្តៅក្តៅអ្នកនាងធីសវណ្ណថារកឃើញ3ចំណុចខ្លាំងខ្លាយក្រោយផ្ទុះរឿងរ៉ាវនារីម្នាក់ចោទទៅលើលោកផែសវណ្ណរិទ្ធជាប្តីរបស់នាងរួចមកចា៎ដើម្បីដឹងកាន់តែច្បាស់សូមទស្សនានៅវីដេអូខាងក្រោមក៏ដូចជាការចា៎រៀបរាប់ក្នុងអត្តបទព័ត៌មានខាងក្រោមនេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេពី Channel យើងខ្ញុំចា៎មហាជនជាច្រើនអ្នកបានជ្រាបនិងដឹងឮមកហើយថាកាលពីពេលម្សិលមិញនេះលោកហេងឡុងបានធ្វើការបង្ហាញមុខនារីដែលអះអាងថាជាប្រពន្ធលោកផែសវណ្ណរិទ្ធនិងបានមានការលើកឡើងថាសូមបងប្អូនទាំងអស់គ្នាមើលការបកស្រាយរបស់កញ្ញាចរិយាបង្ហាញភ័ស្តុតាងជាមួយនឹងលោកផែសវណ្ណរិទ្ធកាលពីពួកគាត់នៅជាសង្សារជាមួយនឹងគ្នាកាលពី9ឆ្នាំមុនចាដោយយ៉ាងណាមិញក្នុងឃ្លីបវីដេអូនេះនារីដែលបានអះអាងខ្លួនថាជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធបានទម្លាយនៅរូបថតប៉ុន្មានតន្លឹកនិងមានការរៀបរាប់នៅរឿងរ៉ាវជាច្រើនដែលរូបនាងជាមួយលោកផែសវណ្ណរិទ្ធចាបានទៅដើរលេងនៅប្រទេសថៃនិងញ៉ាំអាហារជាមួយគ្នាហើយថែមទាំងបានបង្កើតនៅរូបភាពដ៏ផ្អែមល្ហែមជាមួយគ្នាទៀតផងគួរបញ្ជាក់ផងដែរថានារីរោគនេះក៏បានមានការបញ្ជាក់ដែរថាចំពោះមូលហេតុដែលរូបនាងទៅតែទម្លាយអំពីរឿងនេះក៏ប្រុសតែនាងគិតថាខ្លួនឯងអាចធ្វើចិត្តបានតែកាន់តែចិត្តដល់ថ្ងៃរៀបមង្គលការរបស់លោកផែសវណ្ណរិទ្ធនិងអ្នកនាងធីសវណ្ណថានោះបែរជាខ្លួនមិនអាចធ្វើចិត្តបានទៅវិញចា៎ទើបសម្រាប់ទំលាយរឿងនេះបញ្ចេញមកនោះចាតួយ៉ាងជុំវិញរឿងរ៉ាវខាងលើនេះដែរនៅមុននេះបន្តិចលើកឡើងថាចាសំទោសនៅមុននេះបន្តិចអ្នកនាងធីសវណ្ធាក៏បានមានការលើកឡើងថាខ្ញុំមានភ័ស្តុតាង3ចំណុចបញ្ជាក់ថានាងកាត់តរូបបង្កើតភ័ស្តុតាងខ្លាំងខ្លាយចា1នាងថាប្តីខ្ញុំថតរូបជាមួយនាងនៅថៃ5ឆ្នាំមុនកាលពី5ឆ្នាំមុនលិខិតឆ្លងដែនប្តីខ្ញុំគ្មានចេញចូលប្រទេសថៃទេរាល់ការចេញចូលក្រៅប្រទេសខ្ញុំនិងប្តីខ្ញុំតែងទៅជាមួយគ្នាលិខិតឆ្លងដែនអ្នកទាំងពីរមានថ្ងៃចេញចូលដូចគ្នាតើនាងហ៊ានបង្ហាញលិខិតឆ្លងដែនរបស់នាងទេ2នាងឈ្មោះអេងចនិយាកើតឆ្នាំ1997បច្ចុប្បន្ននាងមានអាយុ22ឆ្នាំតើ10ឆ្នាំមុនតើនាងមានអាយុប៉ុន្មានឆ្នាំចាតើហ៊ានបង្ហាញអត្តសញ្ញាណពិតដែរឬទេ3នាងថារស់នៅជាមួយប្តីខ្ញុំ10ឆ្នាំតើនាងដែលមានរូបច
ចាដែលមានផុសរូបជាមួយប្តីខ្ញុំលើ Facebook ទេនាងមានសម្លេង voice និយាយឆ្លើយឆ្លងទេនាងមានរូបថតក្នុងទូរស័ព្ទទេចាណាមិញខ្ញុំរងចាំមើលតើចាសន្និសិទកាសែតថ្ងៃនេះនាងនឹងមានទូករណីបង្កើតភ័ស្តុតាងខ្លាំងខ្លាយលោកហេងឡុងក៏មានទូដែរក្នុងករណីផ្សាយព័ត៌មានខ្លាំងខ្លាយគួរបញ្ជាក់ផងដែរថាជុំវិញការចាញ់មុខបោះស្រាយពីនារីរូបនេះបានធ្វើឲ្យបណ្ដាញសង្គម Facebook ទាំងមូលមានការផ្ទុះកក្រើកនិងមានការតាមដានយ៉ាងធ្វើចាយ៉ាងច្រើនពីមហាជនដែលហាក់បីដូចជាមិនសមផែតសមផលស្គាល់ទេសោះនោះព្រោះលោកផែសវណ្ណរិទ្ធនិងអ្នកនាងធីសវណ្ណថាបានស្រឡាញ់គ្នាចាយ៉ាងសាធារណៈអស់រយៈពេល6ឆ្នាំមកហើយបែរជាមកផ្ទុះរឿងនៅពេលចូលរោងការទៅវិញសូមរងចាំទស្សនានៅអត្តបទព័ត៌មានបន្តបន្តពី channel យើងខ្ញុំតកតងទៅនឹងរឿងរ៉ាវនេះបន្តទៀតតែសម្រាប់អត្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលទទួលបានព័ត៌មានថ្មីថ្មីបន្តនោះសូមមេត្តាជួយ Subscribe និង Like channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា